ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺជាប្រភេទម៉ាស៊ីនច្រកទឹក auto 2 in 1គឺក្រុមហ៊ុនយើងខ្ញុំបានធ្វើការដំឡើងរួចរាល់មួយគ្រឿងទៀតហើយជូនអតិថិជនទីតាំងនៅខាងស្រុកបាធាយនេះឯក្នុងខេត្តកំពង់ចាមចំពោះម៉ាស៊ីន2 in 1នេះដែរគឺធ្វើការពីរមុខក្នុងពេលតែមួយដោយមុខងារទី1ម៉ាស៊ីនគឺធ្វើការច្រកទឹកដែលក្បាលច្រកទឹកមានរហូតដល់12ហើយមុខងារទី2ម៉ាស៊ីនគឺធ្វើការមួលគម្របដប auto ដោយក្បាលមួលគម្របដបគឺមានចំនួន1ចាក្រុមហ៊ុនយើងខ្ញុំសូមគោរពថ្លែងអំណរអគុណដល់អតិថិជនយ៉ាងជ្រាលជ្រៅដែលលោកមានទំនុកចិត្តដែលបានជឿជាក់ជ្រើសរើសទិញម៉ាស៊ីនពីខាងក្រុមហ៊ុនយើងខ្ញុំចា៎ដូច្នេះសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានតម្រូវការចង់បានជាប្រភេទម៉ាស៊ីនច្រកទឹក auto ចាជាប្រភេទម៉ាស៊ីន2 in 1ឬក៏ជាប្រភេទម៉ាស៊ីនច្រក auto 3 in 1ពុកម៉ែបងប្អូនអាចអញ្ជើញសាកសួរព័ត៌មានបន្ថែមជាមួយខាងក្រុមហ៊ុនយើងខ្ញុំបានសម្រាប់ម៉ាស៊ីនដែលក្រុមហ៊ុនយើងខ្ញុំនាំចូលគឺជាប្រភេទម៉ាស៊ីនថ្មីពណ៌កេះខ្លាញ់គោធានាជូនពុកម៉ែបងប្អូនតែម្ដងចាអញ្ចឹងបងប្អូនដែលមានតម្រូវការអាចទំនាក់ទំនងមកបានចាសូម